ឯកឧត្តមហេងរតនាទទួលជួបសម្ដែងការគួសមនិងពិភាក្សាការងារជាមួយឯកឧត្តម Steven Anson Misra ឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់ប្រចាំនៅកម្ពុជាក្នុងឱកាសដែលឯកឧត្តមត្រូវបានបញ្ចប់បេសកកម្មការទូតនៅកម្ពុជានារសៀលថ្ងៃច័ន្ទ15រោចខែបឋមសាទឆ្នាំមមីអត្តស័កពុទ្ធសករាជ2570ត្រូវនៅថ្ងៃទី13ខែកក្កដាឆ្នាំ2026នៅទីបញ្ជាការដ្ឋានកណ្ដាលសីមាភ្នំពេញឯកឧត្តមហេងរតនាប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មានកម្ពុជាបានទទួលជួបសម្ដែងការគួសមនិងពិភាក្សាការងារជាមួយឯកឧត្តម Stephen Anton Misra ឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់ប្រចាំនៅកម្ពុជាក្នុងឱកាសដែលឯកឧត្តមត្រូវបានបញ្ចប់បេសកកម្មនៅកម្ពុជានិងបានអញ្ជើញមកអង្គភាពស៊ីម៉ាក់ដើម្បីជម្រាបលានៅក្នុងជំនួបដ៏មានអត្ថន័យនោះឯកឧត្តមហេងរតនាបានផ្លាស់ប្ដូរមតិនិងវិយតម្លៃខ្ពស់ចំពោះទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការដ៏ល្អប្រសើររវាងប្រទេសទាំងពីរពិសេសលើវិស័យសកម្មភាពមីនមនុស្សធម៌ប្រទេសអាល្លឺម៉ង់ជាដៃគូប្រវត្តិសាស្ត្រដំបូងគេមួយដែលបានជួយកសាងហេដ្ឋារចនាសម្ព័ន្ធហ្វឹកហ្វឺនរបស់អង្គភាពស៊ីម៉ាក់ចាប់តាំងតែពីឆ្នាំ1992មកហើយកម្ពុជាក៏ជាប្រទេសដំបូងគេបង្អស់ដែលអាល្លឺម៉ង់បានបញ្ជូនកងទ័ពផ្នែកសុខាភិបាលក្នុងបេសកកម្ម UN ក្រោយសង្គ្រាមលោកលើកទី2ផងដែរក្នុងនាមអង្គភាពស៊ីម៉ាក់និងប្រជាជនកម្ពុជាឯកឧត្តមប្រតិភូក៏បានសម្ដែងនូវការថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះរដ្ឋាភិបាលនិងប្រជាជនអាល្លឺម៉ង់ដែលតែងតែផ្ដល់ជំនួយយ៉ាងសកម្មទាំងថវិកាបច្ចេកទេសនិងសម្ភារៈបរិក្ខារនានាដែលជំនួយនេះបានរួមចំណែកយ៉ាងធំធេងក្នុងការរំដោះផ្ទៃដីមានមីនធានាសុវត្ថិភាពនិងសង្គ្រោះជីវិតប្រជាពលរដ្ឋកម្ពុជាបានរាប់ម៉ឺននាក់ទន្ទឹមនឹងនេះភាគីទាំងពីរក៏បានពិភាក្សាការងារលើបញ្ហាចំនួនព្រំដែនកម្ពុជាថៃដែលសៀមឈ្លានពានបានប្រើប្រាស់អាវុធយុទ្ធភ័ណ្ឌច្រើនប្រភេទលើគោលដៅស៊ីវិលជាពិសេសគ្រាប់បែកចង្កោមដែលមានភូមិរងផលប៉ះពាល់ថ្មីចំនួន349ភូមិឯកឧត្តមប្រតិភូក៏បានជម្រាបជូនឯកឧត្តមឯកអគ្គរដ្ឋទូតអំពីទំហំបញ្ហានៃសំណល់គ្រាប់យុទ្ធភ័ណ្ឌសៀមឈ្លានពាននៅកម្ពុជាជាមួយគ្នានេះឯកឧត្តមឯកអគ្គរដ្ឋទូតបានសម្ដែងនូវការគាំទ្រចំពោះជំហររដ្ឋាភិបាលនិងប្រជាជនកម្ពុជាក្នុងការរក្សាភាពអត់ធ្មត់និងព្យាយាមដោះស្រាយបញ្ហាជម្លោះនេះដោយសន្តិវិធីនិងនិយមច្បាប់អន្តរជាតិជាការឆ្លើយតបឯកឧត្តមឯកអគ្គរដ្ឋទូតបានសម្ដែងនូវការកោតសរសើរនិងវិយតម្លៃខ្ពស់ចំពោះលទ្ធផលដែលសម្រេចបានកន្លងមកនិងសមត្ថភាពដ៏ឆ្នើមរបស់កងកម្លាំងជំនាញអង្គភាពស៊ីម៉ាក់លើសមរភូមិបោះសម្អាតមីននិងសំណល់យុទ្ធភ័ណ្ឌសង្គ្រាមព្រមទាំងបានកោតសរសើរជាពិសេសចំពោះវីរភាពស្ត្រីបោះសម្អាតមីនដែលកំពុងបំពេញការងារសង្គ្រោះជីវិតមនុស្សក្នុងសហគមន៍ទោះបីជាត្រូវបញ្ចប់អាណត្តិការងារនៅកម្ពុជាក៏ដោយឯកឧត្តម Stephen Anson Misra បានបញ្ជាក់ថារដ្ឋាភិបាលអាល្លឺម៉ង់នៅតែបន្តឈរជាមួយកម្ពុជានិងបន្តគាំទ្របេសកកម្មមនុស្សធម៌មួយនេះដើម្បីជួយកម្ពុជាសម្រេចបាននូវគោលដៅគ្មានមីនទោះបីភាគីអាល្លឺម៉ង់បានផ្លាស់ប្ដូរគោលនយោបាយដោយត្រូវកាត់បន្ថយឬបញ្ឈប់ជំនួយជាលក្ខណៈស្ថាប័នដើម្បីបង្វែរថវិកាទៅជួយសង្គ្រោះតំបន់មានវិបត្តិបន្ទាន់ផ្សេងទៀតដូចជាអ៊ុយក្រែននិងស៊ូដង់ជាដើមជំនួបជម្រាបលានាឱកាសនេះមិនត្រឹមតែជាការបង្ហាញទំនាក់ទំនងការទូតដ៏ស្អិតរមួតនោះទេប៉ុន្តែវាជាការបញ្ជាក់ជាថ្មីនៅចំណងមិត្តភាពនិងភាពជាដៃគូអភិវឌ្ឍដ៏ពិតប្រាកដក្នុងការប្រែក្លាយចំការមីនទៅជាដីមានសុវត្ថិភាពនិងបង្កើនផលសម្រាប់សន្តិសុខមនុស្សជាតិនៅកម្ពុជា